សេរីអីគេសេរីណាបីប្រការហ្នឹងគេសំដៅលើអីអាសេរីសេរីហ្នឹងយើងច្រើននិយាយអស់សេរីសួស្តីមែនណាណាសេរីសួស្តីឃើញអង់គ្លេសគេប្រែជាពាក្យ charming ឬក៏ blessing ដឹងគ្រប់គ្នាអស់ហើយសេរី3ប្រការនោះដឹងគ្រប់គ្នាអស់ហើយហ្នឹងហើយអឺឃើញរូបភាពក្នុងនេះហេដឹងរឿងប្រវត្តិហ្នឹងគ្រប់គ្នាអស់មានឥន្ទ្រីមានព្រំកាត់ក្បាលមានអដែងទេវតាយកថាមត្រនេះរូបធម្មបាលអញ្ចឹងមានប្រវត្តិរឿងរ៉ាវជាលក្ខណៈអសរសិលបែបពុទ្ធនិយមមែនទែនទៅមិនមែនពុទ្ធសំដែងទេរឿងហ្នឹងប៉ុន្តែយើងយកមកនិយាយហាក់ដូចជារឿងពុទ្ធសំដែងថាជាពពោសត្វថាអីចឹងណាហ្នឹងហើយពីព្រោះទោះបីមានក្នុងសភៅសត្រាណាក៏ដោយអាអាងថារឿងនឹងអត់ពិតទេរឿងប្រឌិតឡើងក៏ប៉ុន្តែជាលក្ខណៈអប់រំល្អយកធម៌មកដាក់ពីព្រោះអីពីព្រោះបើយើងគិតមើលទៅគ្រប់យ៉ាងវាស្ថិតនៅក្នុងក្របខណ្ឌនៃលក្ខណៈធម្មជាតិទាំងអស់អញ្ចឹងក្បាលទៅវាកាត់ដាច់ពីខ្លួនគង់អស្អុយមែនទេវាមិនអាចអញ្ចឹងបានថាហ្នឹងហើយម្យ៉ាងទៀតឥឡូវស្មាននិទានរឿងសង្ខេបពួកញាតិញោមខ្លះដឹងខ្លះអត់ដឹងតែនេះដឹង The history of Khmer New Year Not really okay មានតំណារឿងថាLong ago, but don't know when. You know how it is. I'm in the room with the JMP Thomas Bell. Bandit, my wise man, my name is Smooth Thomas Bell. Thomas Bell, why do I make Thomas Bell? Thomas Bell, I'm a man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 .ឈ្មោះមែនតេនដឹងឈ្មោះអីប៉ុន្តែដោយសារលោកមានធម៌ក្នុងខ្លួនមានសេចក្តីល្អក្នុងខ្លួនក៏ហៅថាធម្មបាលហ្នឹងធម្មបាលកុមារហើយធម្មបាលកុមារហ្នឹងឆ្លាតតាំងពីតូចទៅរៀនចប់ត្រៃវេទនៅនគរតកសិលាបើយើងនិយាយរងឯងថារៀនចប់បណ្ឌិតអនុបណ្ឌិតអីអស់ Master Degree អីបានអស់ប៉ុន្តែកាលនោះអត់មានហៅអញ្ចឹងគេហៅថាត្រៃវេតហើយតាំងពីក្មេងហ្នឹងឆ្លាតមិនត្រឹមតែចេះដោះស្រាយបញ្ហាមនុស្សទេសំបីថាភាសាសត្វក៏ចេះដែរហ្នឹងហើយអញ្ចឹងវាល្បីទូទៅក្នុងឋានមនុស្សហ្នឹងមិនធម្មតាថាជាអ្នកប្រាជ្ញចេះដឹងសពគ្រប់យ៉ាងទៅល្បីទៅដល់នេះស្ដេចទេវតាចន្ទាចំហារាជការឈ្មោះកបិលមហាព្រហ្មតែអញ្ចឹង
ទេវតាគឺជាសរសើរថាមនុស្សមែនប៉ុន្តែឆ្លាតអញ្ចឹងគឺថាពីណាវាឆ្លាតជាងអញទៅទៀតក៏មកភ្នាល់គ្នាស្គាល់ពាក្យភ្នាល់ហ្នឹង debate bet bet ហ្នឹងអញ្ចឹងដល់តែមកភ្នាល់គ្នានិយាយពីសេរី3ប្រការហ្នឹងសេរី3ប្រការហៅថា the three riddles ណា riddles ប្រស្នាមិនប្រស្នាទេណាប្រស្នា it kind of question ប៉ុន្តែវាមិនមែន question ធម្មតាវាលបងបញ្ញារបៀបលបងបញ្ញាភ្នាល់គ្នាហ្នឹងហើយអញ្ចឹងក៏ដាក់ប្រស្នាថាម៉េចខទី1ថាតើពេលព្រឹកសេរីស្ថិតនៅត្រង់ណា Where is the charm in the morning? And the first one and ពេលថ្ងៃត្រង់ឆោមនឹងនៅតណាហ្នឹងហើយចេះជាងធម្មបាលទៀតចឹងឆ្លើយមុនបាទស្ដាប់ And where is the charm in the evening? ពេលល្ងាចសេរីថិតនៅត្រង់ណាត្រង់ជើងឆ្លាតជាងធម្មបាលទៀតចឹងដាក់ពេលវេលាឲ្យរស់ចម្លើយនឹងមួយអាទិត្យហើយដឹងភ្នាល់ដាក់អីភ្នាល់ដាក់ក្បាលនៅណាចាញ់ត្រូវកាត់ក្បាលមានន័យថាបើធម្មបាលឆ្លើយរួចព្រមនឹងកាត់ក្បាលបើធម្មបាលឆ្លើយមិនរួចធម្មបាលនឹងត្រូវកាត់ក្បាលខ្លួនឯងអញ្ចឹងមួយថ្ងៃហើយមួយថ្ងៃទៀតរស់អត់ឃើញធម្មបាលធម្មតាឆ្លាតដែរប៉ុន្តែប៉ះអាសនួយឆ្លើយអត់រួចក៏ភ័យខ្លាចទី1ខ្លាចស្លាប់ទី2វាខ្មាស់គេតែអញវាអ្នកប្រាជ្ញយូរហើយដល់ពេលឆ្លើយមិនរួចណាមួយវាអាម៉ាស់មុខកដាលចំណោមមហាជនផងណាមួយត្រូវកាត់ក្បាលទៀតអញ្ចឹងក៏រត់ចូលទៅព្រៃគិតថាទៅដើររងាប់ក្នុងព្រៃហ្មងទៅមិនបាច់ប៉ុន្តែដើរទៅអស់កម្លាំងទៅដីក្រំដើមថ្នោតស្គាល់ដើមថ្នោតទេ Like palm tree នឹងគាត់ទៅដេកក្រោមដើមថ្នោតចឹងទៅស្រាប់តែឥន្ទ្រីញីឈ្មោលនេះគេនិយាយគ្នាគឺភាសាគ្នា darling ឥន្ទ្រី2009ហ្នឹងហើយគឺសួរតើស្អែកយើងបានអីបរិភោគហ្នឹងហើយតែអញ្ចឹងទៅឥន្ទ្រីឈ្មោលគេថាកំប្រួយស្អែកយើងស៊ីសាច់ធម្មបាលហ្នឹងហើយពួកដឹងថាធម្មបាលឆ្លោតរួចទេហើយញីថាគាត់នោះរស់ហើយយើងទៅស៊ីសាច់គាត់មិនថាស្អែកងាប់ហ៎ហ្នឹងក៏ងាប់ងេះថាភ្នាល់ចាញ់គេហើយភ្នាល់រឿងអីភ្នាល់រឿងបសរី3ប្រការ
ហើយនិយាយគឺសួរថាសេរីនឹងស្អីខ្លះបានប្រាប់មួយថាតើពេលព្រឹកសេរីស្ថិតនៅត្រង់ណាថ្ងៃត្រង់សេរីស្ថិតនៅត្រង់ណាពេលល្ងាចសេរីស្ថិតនៅត្រង់ណាហើយនិយាយជាដេញសួរមើលមើលមើលជួយប្រាប់ចម្លើយផងមើលឯនោះមិនចង់ប្រាប់ហើយស្អែកដឹងហេអូនចង់ដឹងឥឡូវចេញសួរនឹងចេញអស់ឥឡូវនោះមែនទេណាសួរមិនដឹងឯងប៉ុន្តែបើដាលីងសួរហ្នឹងហើយចឹងទៅសួរសួរទៅណាចឹងប្រាប់ឲ្យហើយតែមកនោះក៏ប្រាប់ទៅថាពេលព្រឹកសេរីស្ថិតនៅ on the face នៅលើមុខ and midday នោះឬក៏ afternoon នោះ on the chest ហើយល្ងាចនៅនឹងជើងពោះហេតុអីពោះពេលព្រឹកយើងលុបមុខមែនណាមានលុបមុខឯងព្រឹកឡើងហ្នឹងហើយហ្នឹងហើយគ្រប់គ្នាគេលុបមុខលុបមុខទៅវា feel freshដូចល្ងីល្ងុយអីចឹងទៅដូចដេកមិនតន់អស់បាត់ល្ងុយណានៅ feel sleep sleepy ឡើយតែយើងលុបមុខទៅស្លាស់ស្លាស់ស្លាស់ហើយថ្ងៃត្រង់ត្រង់ទ្រូងហ្នឹងចង់និយាយថាពេលថ្ងៃក្តៅទៅគឺងូតទឹកគេលាងទ្រូងអីចឹងទៅដល់ពេលយកប្រលប់សម័យពីដើមដើរទៅវាប្រឡាក់ភក់ប្រឡាក់ផុក dirty place កន្លែងខ្លះហ្នឹងវាប្រឡាក់អញ្ចឹងមកដល់ផ្ទះត្រូវលាងត្រូវលាងជើងហ្នឹងនៃត្រង់ទេអញ្ចឹងធម្មបានលឺចម្លើយហ្នឹងហើយក៏ត្រេកអរនៅពេលដែលថ្ងៃភ្នាល់ហ្នឹងមកដល់ក៏ឆ្លើយរួចទៅដល់រួចទៅព្រំហ្នឹងក៏ស្ម័គ្រចិត្តកាត់ក្បាលហើយក្បាលហ្នឹងផ្ដាំកូនស្រីថាក្បាលហ្នឹងមានអានុភាពខ្លាំងណាស់បើថាបោះទៅលើមេឃរាំងភ្លៀង12ឆ្នាំហើយបបោះលើដីឆេះព្រៃព្រឹក្សាអស់ហ៎អបាត់សិនទេចឹងណាណាណាហើយបើថាបោះទៅក្នុងសមុទ្ររីងទឹកសមុទ្រអស់ក្បាលហ្នឹងចឹងចង្រៃហ៎គេថាក្បាលមានបុណ្យស្មានថាក្បាលហ្នឹងចង្រៃបើក្បាលមានបុណ្យសមបោះទៅវាដោះមាសដោះពេជ្រមែនណាហ្នឹងដោះតំណាំតពាំងបាយជូរមិនបាច់ដាំអីចឹងទៅណាហ្នឹងបោះទៅអានេះទៅបោះទៅឆេះអស់ជាងក្បាលនឹងចង្រៃចាញ់ក្បាលថ្មមកក្បាលថ្មបើកាត់វាបោះទៅបានមកចែករុយណាសັດស៊ីតកៅស៊ីបានចែកឯក្បាលនេះចង្រៃដល់ឡំមកអញ្ចឹងបានជារឿងឧទាហរណ៍វាពាក់ព័ន្ធរឿងតិចតិចនិយាយរឿងហ្នឹងប៉ុណ្ណឹងជានៃជានៃត្រង់ក៏ប៉ុន្តែបុរាណយើងចង់បង្រៀនអីគេសេរីស្ថិតនៅត្រង់មុខនេះ face is not the whole face only the mouth មាត់នេះពាក់ព័ន្ធនឹង avoiding bad speech អញ្ចឹងកាលណាយើងនិយាយកុហក telling lies
using profanity words. Profanity នេះញុះញង់ហើយ inciting hate. inciting នេះពាក្យអាក្រក់ពាក្យប្រមាថហើយ speaking meaningless words. អញ្ចឹងពាក្យកុហកពាក្យញុះញង់ពាក្យជេរប្រមាថពាក្យរួយរាយឥតប្រយោជន៍វាជាគ្រឿងបន្ទិលរបស់មាត់អញ្ចឹងនៅពេលដែលយើង try not to do it, try not to speak those kinds of words, mean we clean មាត់យើងនឹងឲ្យស្អាតចឹងដូរចំនួនមកវិញជាពីអី The opposite of telling lies is truth word. Opposite of profanity speak with loving kindness. នឹងដោយមេត្តាហើយផ្ទុយជាមួយនឹង inciting គឺជាពាក្យទន់ភ្លន់ណាជា with compassion ឬក៏អីហ្នឹងហើយនឹងនិយាយពាក្យរយរាយអត្ថប្រយោជន៍នេះគឺយើងមកនិយាយពាក្យដែលមានប្រយោជន៍ហ្នឹងហើយស្អីគេពាក្យរយរាយអត្ថប្រយោជន៍ចេះតែនិយាយទៅមួយថ្ងៃទល់យប់ចេះនិយាយមិនដឹងរឿងអីហ្នឹងប៉ណ្ណរោជាប្រយោជន៍ស្អីមិនឃើញហ្នឹងល្អូមែនទេឯងញុំស្រីស្រីច្រើនល្អូហ៎គឺនៃល្អនៃប្រៀបធៀបដើម្បីបានសេរីសួស្តីមិនមែនគ្រាន់តែលុបមុខឲ្យដុសថ្មិញបានសេរីសួស្តីទេដុបមុខដុសថ្មិញខលកែតក៏ដោយជេរបញ្ចោគេទាំងព្រឹកមកបែកមាត់លើមែនទេហ្នឹងហើយអញ្ចឹងបុរាណយើងលើករឿងហ្នឹងយកមកពួកគាត់ជាបុគ្គលឆ្លាតឬក៏ល្ងង់ពកាយហ៎មែនទេពកាយណាលើកជារឿងឲ្យយើងចាំហើយយកនៃធៀបឲ្យយើងយល់ធัวណាចឹង not just in the morning, not only in the morning but the whole day មែនតើទៅ from morning till night តាំងពីព្រឹករហូតដល់យប់មែនយើងសម្អាតតែព្រឹកល្ងាចទៅជេរគេត្រូវតបងដែរប៉ិនគ្រាន់តែហេតុអីបានជាយក speech ហ្នឹងយកមកដាក់ពីព្រឹកថាមនុស្សយើងជួបគ្នាដំបូងងាក់ communication by mouth ហ្នឹង by mouth ហ្នឹងដោយ mouth ហ្នឹងមុនគេហ៎មែនទេហ្នឹងហើយយើងគ្រាន់តែឃើញគ្នាហើយយើងអត់និយាយរកគ្នាងាយស្គាល់គ្នាមនុស្សហ៎មែនបើថាជួបគ្នាបានប្រស្រ័យតាក់ទងនិយាយគ្នាបន្តិចស្គាល់គ្នាហ្នឹង fall in love អីក៏ដោយក៏ដោះសារຫມាត់ហ្នឹងដែរយល់ហើយណាទី1ទី2ពេលថ្ងៃត្រង់ avoiding bad thoughts ដោយជៀសវាងនៅគំនិតអាក្រក់No malice. Malice នេះគឺព្យាបាទហ្នឹងហើយគឺมันមានចិត្តព្យាបាទ
ហ្នឹងកំណុំគុំគួនអខេតជាបាទហ្នឹងជាបាទៈកម្មបត្តិហ្នឹងឯង no covetousness ណាมันមានអភិជាអភិជាមានន័យថាសម្លឹងរំពេចង់បានទ្រពគេ and no wrong and illogical thinking มันមាននៅគំនិតដែលខុសឬក៏មិនសមហេតុផលនិយាយសរុបទៅថាมันមាននៅមជ្ឈាទិដ្ឋិ no wrong view ថាអញ្ចឹងក៏បានដែរហ្នឹងហើយចឹងជៀសវាងអីជៀសវាងព្យាបាទជៀសវាងការសម្លឹងរំពេចង់បានទ្រពគេជៀសវាងនៅការយល់ខុសអញ្ចឹងវាដូរចំនួនមួយនៅម៉េចវាបាននៅចិត្តមេត្តាបាននៅសម្មាអាជីវៈយើងរៀនចិញ្ចឹមជីវិតយើងដោយមិនចង់បានរបស់គេហើយនឹងមានការយល់ត្រូវនៅពេលណាដែលចិត្តរបស់យើងមានការយល់ត្រូវมันមានអាខេតព្យាបាទអ្នកដតីมันសម្លឹងចង់បានអ្នករបស់អ្នកដតីចិត្តយើងនឹងវាស្ងប់វាល្អសុខសុខចឹងសុខក្នុងបេះដូងនឹងចឹងក៏ប៉ុន្តែបើយើងមាន jealousy មានចំណែនមានស្អប់មានមើងងាយទឹកកកក៏នៅតែក្តៅដែរមែនទេដែលទៅភ្នំទឹកកកខែត្រជាក់បើប្រច័នវិញឧទាហរណ៍នៅពេលដែលប្រច័ននរណាម្នាក់ហើយបើកម៉ាស៊ីនត្រជាក់ត្រជាក់ដល់ក្នុងហ៎ជាដល់ក្នុងហ្នឹងនិយាយថាអញក្តៅណាសំបីតា temperature ហ្នឹងអាសីតុណ្ហភាពហ្នឹងវាចុះ low ក៏ដោយក៏ប៉ុន្តែបើចិត្តក្តៅបើចិត្តហ្នឹងមានកម្ដៅយើងនឹងនិយាយពាក្យថាក្តៅណាដូច្នេះដើម្បីឲ្យបេះដូងហ្នឹងត្រជាក់ទៅបានមិនមែនដោយសារ heater ឬក៏ air conditioner ទេវាទាល់តែមានធូរល្អល្អចូលទៅអប់អុនចិត្តនឹងឯងដោយក្តីមេត្តាដោយសម្មាអាជីវៈដោយការយល់ត្រូវហ្នឹងយល់ទេយល់ទេយល់ទេយល់ឡាស្ងៀមស្ងៀមចឹងហ្នឹងពេលល្ងាច avoiding misconduction ដែលជៀសវាងនៅការប្រព្រឹត្តខុសដោយកាយកាយកម្មកាយកម្មអំពើផ្លូវកាយនឹងដែលខុសដូចជា murder or killing សម្លាប់ stealing លួច adultery ការប្រព្រឹត្តផិតក្បត់ឬក៏ការប្រព្រឹត្តខុសក្នុងកាមអាចប្រើពាក្យថា sexual misconduct ហ្នឹងហើយអញ្ចឹងដោយជៀសវាងការសម្លាប់ជៀសវាងការលួចទ្រព្យសម្បត្តិគេដោយជៀសវាងការប្រព្រឹត្តខុសក្នុងកាមនឹងឯងឈ្មោះថាលៀងជើងហ្នឹងហើយអាទឹកលៀងជើងនេះទោះបីលៀងមិនក៏ដោយទៅប្លន់គេទៅចាប់មលោកគេរត់មកដល់ផ្ទះអូឬលោកទេថាល្ងាចឡើងសេរីថិតនៅត្រង់ជើងប៉ូលីសកំពុងដេញចាប់រត់ទៅលៀងជើងរួចខ្លួននេះហ្នឹងចឹងពាក្យថាលៀងជើងពិតប្រាកដគឺលៀងជំរះនៅអំពើខុសហ្នឹងហើយណា
ឬដោយការសម្លាប់គេដោយការលួចទ្រព្យសម្បត្តិគេដោយការប្រព្រឹត្តខុសក្នុងកាមនឹងឯងអញ្ចឹងកាលណាមានទាំង3វាចាកការនិយាយអាក្រក់វាចាកការគិតអាក្រក់វាចាកការធ្វើអាក្រក់ដោយផ្លូវកាយរមែងសេរីសុស្ដីនឹងកើតមានហ្នឹងហើយល្អណាស់ meaning of ខ្មែរ new year ហ្នឹងល្អមែនតើនឹងនៃដែលគាត់ចង់បញ្យលឥឡូវនិយាយពីក្បាលព្រំម្ដងនេះក្បាលព្រំនេះធិតពិតក៏មានការអប់រំដែរក្នុងមួយឆ្នាំកូនរបស់ទេវតានឹងម្នាក់ដូរវេនគ្នាមកហែទៅមែនណាដូរវេនគ្នាឥឡូវយើងគិតបែបកំ pl ែងតិចថាហើយតាំងពីនោះមកកូនកមុំទេវតានឹងអត់ចេះយកប្តីទេអីនោះចាំតែហែក្បាលនឹងរហូតចឹងហីហើយបើនិយាយពីដំណើរធម្មជាតិការកើតត្រូវតែស្លាប់ទេវតាក៏ស្លាប់ដែរវាមិនអាច7នឹងនៅតែ7រហូតចឹងទេមែនអត់មែនអត់នោះហើយទេវតាស្លាប់ដែរនោះកណ្ដាអាយុវែងតាហេតុអីបានធ្វើថាត្រឹម7មិនក៏ទេវតាមិនមានដល់ទៅ8ឬក៏មានត្រឹម6យូរយូរទៅគេរីថាយទៅនៅសល់6នៅសល់5អីចឹងមិនក៏នៅតែ7រហូតចឹងមានឆ្ងល់ចឹងឯងហើយនាងនឹងអត់មានស្នងណាឈ្មោះនឹងនៅដដែលរហូតណានាងកិរណីទេវីទុងសាទេវីដដែលអត់មានដូរផងណានៅចឹងរហូតអត់ឃើញដូរផងអានេះគ្រាន់តែដាក់ពង្គ្រប់ដោយសារមួយអាទិត្យមានប៉ុន្មានថ្ងៃនោះហើយមិនដែលមួយអាទិត្យមាន8ថ្ងៃទេមែនទេហើយនាងណាថ្ងៃណានោះថ្ងៃនោះដដែលនឹងគ្រាន់តែតំណាងថ្ងៃតាវាគ្មានទេវតាមែនទេក្នុងនឹងទេអញ្ចឹងណាហ្នឹងអឺអញ្ចឹងទៅបានជាដាក់ថាមាន7ដោយសារមួយសប្តាហ៍មាន7ថ្ងៃហើយឈ្មោះណានៅតែឈ្មោះហ្នឹងអត់មានដូរទេអត់មានរីថាយអត់មានអីអត់ទេហ្នឹងអឺហើយហេតុអីនិយាយពីក្បាលចង្រៃម្ដងក្បាលនឹងចង្រៃក្នុងរឿងគេនិយាយថាក្បាលនឹងមានអានុភាពទាល់តែដាក់កន្លែងសំគួរត្រឹមត្រូវកន្លែងខ្ពស់នៅលើភ្នំកៃលាស់នោះមែនទេនឹងហែជុំវិញឯណាភ្នំសត្តបរពតនឹងហើយយកទៅតម្កល់ទុកនៅលើភ្នំកៃលាស់ដល់ខ្ពស់ជាងគេនោះនោះកពូលស្រួចនេះនោះនេះមិនក៏គេលើកក្បាលព្រំមិនក៏មិនលើកក្បាលប្រែតទៅក្បាលចង្រៃអញ្ចឹងសមតែដូចក្បាលប្រែតបោះទៅណាវាចង្រៃអញ្ចឹងណាធិតពិតគ្រាន់តែតំណាងបានបុរាណយើងនេះពពកបរោះយើងកសាងប្រាសាទបាក់តាព្រំនេះអើបាយ័ននេះប្រាសាទបាយ័នមានសសរទាំងអស់54សសរហើយក្នុងសសរមួយមួយមានក្បាលព្រំ9គុណមើលមែនហ្នឹងហើយ there are 54 towers
at the Bayan temple, each tower has four faces pointing to four different directions. Chẳng, each tower has four faces. The song mùi mùi miên mục buồn. Được rồi. Chẳng buồn con nâng bì rồi xài tới bà màn prùm. Và lâu việc bạch khá được khẳng lời việc chữ ấy nè. Vâng nè. Nè ngài. Hay xung bây giờ bà sát bà giòn dân nâng bà prùm ta anh ta đã nó lơ sờ sò. Đâu lại cả lãnh cơ phùa cơ phùa. Mình đã nơ cả lãnh floor cả lãnh ấy. Tụm bây nó lơ cả lãnh tiếp mấy cả nó lơ sờ sò các bà sờ sò đây. Mấy cả tự đã nơ khẳng lời. Mên ao cơ rốt thế. Cái này nè, chia ca bằng riêng chìm phu nẹ đặc nòm. Bịp rùa ấy, bịp rùa, chìa nẹ đặc nòm ứng côi ở khu mơ ở chàng ngài. Bà mơ chết với khơi nhà con luôn ấy nè. Khơi ta bà buôn anh, khơi ta côn anh, khơi ta nhiên anh. Đánh chứng ạ cả tệ thua nâng với miên này. Tại bà mơ chứng ái, khơi nẹ bà chì rùa chì rìa tầng ọ, đại khu luôn cực rô nâng. Chị bà. Nè, đó ạ cả tệ thua chính cứ. Rồi mê anh chai nó sẽ đầy sẵn lành. Hay mấy bàn mục, tầng buôn nâng ọt biên mục nà, kìm krom, ọt biên mục nà. Cả nhau. Hay mục nà nhâm này. Cứ nhìn nhầm cực tự tưởng ở bên đây thà being the top leader chia nẹ mê kê nắng á mình ai vô cầm hăng vô từ sầm rạch cái cà ba này mình ai vô phép sọp vô phép sờ lanh chia ạ cà tệ thua nắng vô từ prà ba này chẳng ngọp cái ngọp ấy á nên tôi tìm miên four faces nè four faces. The meaning of four faces. Tí mùi loving kindness. Meta. Prung vi hìa. Thấy nhé. Loving kindness. Tí bí compassion. Cả rộ. Nà. Cả nát đá sô. Nà. Cả rộ nà. Tí bí appreciative joy. Mù tì tà. Cứ khơi bị chia bó rõt luôn anh bàn sẽ đầy sốc sầm bài chật. Sẽ đầy sốc. Rồi bỏ rìa. Khánh biện nâng để sạch chê vào màn tìm bờ lần dây. Thà sẽ đầy túc rồi bỏ rìa. Cứ chia sẽ đầy túc rồi bỏ sạch. Sẽ đầy sốc rồi bỏ rìa. Cứ chia sẽ đầy sốc rồi bỏ sạch. Nâng hạ về chùa tình năng. Nâu bê lại rìa bàn sốc. Lục trịch ồ. Nâng hạ. Nâng miên đây thà sốc bỏ rìa cứ sốc bỏ sạch. Nâu bê để rìa cao túc. Sự đạch của cá tục, anh ấy cứ compassion, cả rồi nè, anh ấy. Hai, nâu bê để sọc, xong để phép sàn trán, sự đạch nó có miên equanimity. Vì cha nà mơ thật phơ dàng nà, đâm bây ôi sọc tê ri chìm ra ơn, có co sang và sát, co sang ấy tục xâm rạp anh ấy, cốt ấy, nâng, cứ ô bê khà. Hai mân lùm yên, đòi ạ cơ tệ thua nâng ấy. Chẳng mục tầng ổn sụt tài sát sụt tài miên sầm rõ đôi loving kindness, metta, compassion, karuna, appreciative joy, mudita,
equanimity upekkha see ល្អហ៎ការអប់រំនឹងល្អហ៎ yeah being parents should have these four faces as well ជាឪពុកម្ដាយនឹងក៏គួរតែមានព្រមវិហារធម៌នឹងដែរដូចគ្នានិយាយនំល្អហ៎អញ្ចឹងបានការទៅអាមេរិកឯងថ្មនិយាយរឿងនឹងឲ្យបលទេស្ដាប់ទៅគាត់អូខ្មែរល្អហ្នឹងគឺយកទៅខ្មែរល្អមានអាមេរិកកាំងម្នាក់នោះថាប្រពៃណីមួយនេះ should not only for ខ្មែរ but for the world នេះពីព្រោះពិភពលោកត្រូវការនឹងដូចគ្នាអញ្ចឹងក្បាលនេះបើយើងគិតថាជាក្បាលមែនទែនយើងអត់យល់ធម៌នឹងទេពួកយើងទុកឲ្យទេវតាហែបាត់យើងបោះចោលមែនដូចសម័យពលពតអីយើងមើលដូចសារក្បាលនឹងគេបោះចោលអ្នកដឹកនាំមិនមាននៅក្បាលនឹងនៅក្នុងដៃនេះមិនបានយកតំណែងទេវតាទៅហែមិនក៏មិនយកកូនទេវតាមិនក៏មិនយករាសសាមញ្ញទៅហែទេវតាធម្មតាយកទេវតាធំធំដែលជាកូនរបស់កបលនឹងទៅហែគឺតំណាងឲ្យអ្នកធំនឹងឯងមួយអាទិត្យមាន7ថ្ងៃនឹងគឺត្រូវតែរសាកបលនឹងបាត់ថ្ងៃណាតែមួយថ្ងៃត្រូវតែវិនាសត្រូវតែឆេះពិភពលោករាល់ថ្ងៃណុយក្លៀវេផិនមសលកជ្រួចធំធំហ៎លោតែផ្លាត់កលឹះតែបន្តិចឆេះឡូវហើយមុននោះផ្អើលពេញតែពិភពលោក North Korean ចង់ភ័យជប៉ុននេះគ្នាភ័យសងប់ហើយនឹងនងនៅគៀនគៀននឹងលឹកនេះភ័យឡើងហ្នឹងអាហ្នឹងតាធ្លាក់ loving kindness តាធ្លាក់នៅ compassion ធ្លាក់នៅ appreciative joy អស់មានទេវាមានតា hatred មានតា jealousy មានតា ill will មានតារាគៈទុសៈមោហៈក្នុងចិត្តប៉ោងឡើងឆេះហើយពិភពលោកឆេះហ្មងហ្នឹងហើយអញ្ចឹងបានសុំឲ្យទាំងទេវតាទាំងមនុស្សហ្នឹងកុំភ្លុកភ្លឹកទៅសែនទៅទេវតាឋានសួគ៌មែនទេនោះត្រូវឲ្យធោះទេវតាហ្នឹងវានៅក្នុងចិត្តព្រោះតែភ្លុកភ្លឹកសែនទៅទេវតាហ្នឹងហើយបានតាក់ស៊ីឡើងថ្លៃនៅសុខខ្មែរតាក់ស៊ីឡើងថ្លៃអីវ៉ាន់ឡើងថ្លៃអើយើងមែនតើទេវតានោះមិនដឹងធ្វើស្អីដូចថាមុននឹងជួទៅដល់ថ្ងៃចូលឆ្នាំគេមិនដូរវេនគ្នាមួយលាតណៃមួយមកកាន់តណៃថ្មីល្មិចមុនលាតណៃនឹងបូមអស់ចិត្តឯងមិនហ្នឹងវាឡើងថ្លៃម៉ាស់ម៉ាស់រឿងទេវតាយើងអ្នកថាហ្នឹងមហាសង្ក្រាន្តជាការវិលជុំទេហ្នឹងបើធ្វើទៅប្រពៃណីនៃជនជាតិមួយមួយថ្មថាអីប៉ិនណាសំខាន់គឺយល់អត្តន័យពិតរបស់វប្បធម៌ឬក៏ប្រពៃណីដែលដូនតាយើងទុកមកនោះឲ្យច្បាស់បើមិនចឹងទេយើងធ្វើបានតែសបកដូចស្មាលើកថាចៅអធិការពីមុនមកលោកឈឺសៃសាឈឺក្បាលហើយអត់មានទឹកកកអត់មានអីស្អំឆាន់អលឹកហើយលោកយកអាសបកអលឹកមកគ្របបាទលោកឲ្យតិចហ្នឹងមិនយូរប្រហែលលោកក៏សគួតទៅលោកក្រោយឡើងធ្វើជាអតកាឆានលឹកហើយគ្រក់ក្បាលឆានលឹកហើយធូបគ្រក់ក្បាលគេសួរថាវ៉ាយធ្វើតាមមុន
នឹងអាចារតិកាមុនតែឆាន់ឲ្យលោកគ្រប់ក្បាលឆាន់ឲ្យលោកគ្រប់ក្បាលសបអាលឹកប៉ុន្តែអ្នកមុនធ្វើដឹងហ្នឹងធ្វើទាំងដឹងមានគោលបំណងច្បាស់ហ៎ច្បាស់ពីព្រោះលោកឈឺក្បាលដាក់ហ្នឹងវាតិចហើយដល់អ្នកក្រោយនេះគាត់ថាធ្វើតាមហ្នឹងនឹងគាត់ថាឃើញរូបភាពធ្វើតាមយើងប្រពៃណីខ្មែររាល់ថ្ងៃដែលគេធ្វើតាមរាល់ថ្ងៃហ្នឹងច្រើនតែធ្វើដូចតែអត់យល់ណ៎លោកអត់ប្រាប់លោកអត់និយាយផងហ្នឹងហើយដូចចាស់ចាស់យើងធ្វើអត់ពយលរាល់ថ្ងៃចឹងហ្នឹងហើយហ្នឹងហើយហើយដល់ហើយយើងនៅឆ្លោះគ្នាអីធ្លាប់ធ្វើចេះអីធ្លាប់ធ្វើចោះយើងមកឆ្លោះគ្នានេះយើងអត់ដឹងហ្នឹងហើយវាបាត់ខ្វះវាលើសខ្លះដល់ហើយយើងឆ្លោះគ្នាតោះគ្នាហើយចាស់អត់បានពយលភាកច្រើនចឹងដូចឥឡូវយើងវិលដូចទម្លាប់ខ្លះពេលស្លាប់យកកាក់ដាក់ក្នុងមាត់អីចឹងចាស់ចាស់សោះអប់រំតែគាត់ប្រាប់ថាកុំលោភលន់កុំធ្វើអំពើកេងប្រវញ្ចអីសូម្បីតែកាក់មួយក្របគេដាក់ក្នុងមាត់ក៏យកទៅមិនបានដែរនេះអញ្ចឹងដល់យើងឥឡូវដាក់ឲ្យចាយតាមផ្លូវហើយទៅចាយនៅឯណាហ្នឹងហើយហើយឥឡូវស្រុកខ្មែរយើងលេងបាច់មិនមែនបាច់តែលាចណាបាច់ទាំងលុយបាច់ទាំងស្គរអីទៅក្មេងៗរត់ទៅរើសលុយជាងកាគ្រោះថ្នាក់ចរាចរណ៍នេះវិញឆ្ងាយបលូតចុះបលូតឡើងហ្នឹងហ្នឹងអស់ហើយថ្ងៃហ្នឹងថតអូខេនេះទី1ហ្នឹងហើយនេះទី1ទី2ឲ្យអ៊ីមែលមកចាំផ្ញើឲ្យចាំកត់អ៊ីមែលហ្នឹងហើយទី2នេះទី2ទីនាមសាខាមើលអានឹងមាននៅក្នុងហ្នឹងបាទហើយមួយទៀតទី3នេះទី3ជើងទីផុសខ្ញុំបាទយើងចាំបានលក្ខណៈគាត់ថាយើងគាត់ថាដឹងថាប្រការទាំង3ហ្នឹងគាត់យើងដឹងថាសេរីភាពរិស័យនៅក្នុងណាហ្នឹងណាបាទអត់យល់ណីដល់ព្រះអង្គនៃពុទ្ធកាលទៅបានដឹងថាបាទនេះបានថាត្រូវនេះគូជារូបលៀងហ្នឹងត្រូវមកយើងជឿលៀងហើយត្រូវចឹងបាទយើងយល់ដឹងថាបើព្រះអង្គមកព្រឺមកបាទដឹងថាហ្នឹងហើយហើយបានដឹងថាពុទ្ធបរិយយើងឆ្លាតហ្នឹងហើយឆ្លាតណាបើមិនឆ្លាតធ្វើអង្គមិនកើតដូចជាបំលងថាតែបានប្រកែកព្រះអង្គហ្នឹងហើយបាទការពុទ្ធមិនមែនមកជាគុំវិញពណ៌ហ្នឹងហើយត្រូវតាលោកតាលោកដោលោកតាចាស់ដែលពីដើមពីដើមមកឪពុកម្ដាយពីដើមមកគាត់ឆ្លាក់គាត់ចេះឲ្យត្រូវឲ្យជាប្រស្នាហ្នឹងហើយការពុទ្ធមិនមែនចង្អាយហ្នឹងហើយល្អតាព្រោះឪពុកម្ដាយគាត់ឧទាហរណ៍ថាឪពុកម្ដាយខ្វះព្រមវិហារពធភ្លឹបបោះកូនចោលបាត់ឃើញទេអស់មេត្តាករុណាមកគាត់គិតតែសុបាយគាត់កាត់កូនឯងបោះចោលហ្នឹងហើយចាយទៅយើងទៅបាទចាយទៅធម្មតាធម្មតាធម្មតាស្អីពោះធំឲ្យនោះមិនដូចថាជាពោះធំអញ្ចឹងទៅហើយទៅសុំស្ទះបងអូសនៈនិយាយថានៅតា
គេអត់ឲ្យនៅខ្លាចចង្រៃអញ្ចឹងចាឧទាហរណ៍ថាកណាឧទាហរណ៍ថានៅរតនកលីដុលកេរីអញ្ចឹងហើយមកលេងពេញហើយមកសុំស្នាក់អត់ឲ្យនៅវាចង្រៃអ្នកពូធំចង្រៃតែផ្ទះចាអ្នកផ្ទះចង្រៃអញ្ចឹងបានអាមិនដឹងជាយ៉ាងម៉េចបានយើងចេះតែបកកាត់អាប្រពៃណីឬក៏ទម្លាប់ដែលធ្វើឲ្យយើងបាត់បង់អាមេត្តាធម៌ប្រពៃណីខ្លះធ្វើឲ្យយើងឈប់ជួយគ្នាអាមនៅចិត្តយួនអាដឹងវៀតណាមគេបកកាត់ជំនឿមួយវាមិនមែនរឿងត្រូវឥតខ្ចោះទេក៏ប៉ុន្តែគេបកកាត់ជំនឿមួយថាបើមានខ្មោចលងទឹកឬក៏អ្នកស្លាប់អីគេបានជួយដឹកគេបានបន់គេបកកើតជំនឿហ្នឹងយួនណាអញ្ចឹងគេជួយគ្នាគេយួនគេពីបកកើតខាងជួយគ្នាហ្នឹងហើយហើយដល់យើងបើមានអ្នកស្លាប់អីអត់ហ៊ានដឹកឯខ្លាចចង្រៃឃើញទេឃើញយើងអត់ជួយគ្នាអត់បានទេគេបកកើតជំនឿដែរក៏ប៉ុន្តែជំនឿគេគេជួយគ្នាបើថាមានស្លាប់អីចឹងទៅគេជួយដឹកគេថាគេចម្លងគ្រោះរបស់គេចេះវិញយើងបើជួយដឹកអញ្ចឹងយើងថាចង្រៃធ្វើឲ្យយើងលែងចឹងបានយើងត្រូវតែរៀនយើងត្រូវតែដឹងថាណាដែលវាមានប្រយោជន៍យើងទុកណាមិនមានប្រយោជន៍ត្រូវតែកែប្រែយើងមិនបោះចោលទាំងស្រុងប៉ុន្តែយើងកែប្រែវា